ແລະបាទនេះគឺរឹងតាមមកបាទធម្មតាបាទដូចជួនកាលបើវាដឹងយ៉ាងហើយជើងក្រោយក៏មានជើងអរជួនអូជើងទឹកដែរបាទដល់ដាក់មួយទៀតហើយអឺប៊ីហើយក្រោយក៏មិនតែគាត់ថាវាខុសគ្នាត្រង់យ៉េឯងគាត់ថាខុសគ្នាត្រង់ថាជើងមុខហើយជើងក្រោយជើងមុខមានកញ្ចក់ 5 ជើងក្រោយមានកញ្ចក់ 5ជើងក្រោយកញ្ចក់ 4បាទបងដាក់ភេទនេះនៅខាងក្រោមឃើញទេមិនទេនៅខាងក្រោមវិញបាទខុសពីគោគោនៅខាងលើនេះទេអែនបាទគោនៅរបស់ជើងរបស់ជើងក្រោយពេលដែលវានោមវានោមតាមហ្នឹងបាទតាមហ្នឹងហើយអូនហើយនិយាយរឿងប្រភេទនៅឃើញដល់រឿងមួយទៀតចាស់ចាស់គាត់ថាតម្រៃដល់ថតឲ្យឃើញណាតម្រៃតែងតែពេលដែលវារួម ថាឯងនេះតែគូទៀតហ្នឹងបានឈ្មោះហ្នឹងអាចទៅរួចបាទក៏ប៉ុន្តែមិនមែនទេរឿងនេះមិនមែនទេចាស់ខ្ញុំមិនមែនថាគាត់គូទេក៏ប៉ុន្តែអត់ត្រូវវាឈើយើងធម្មតាគ្រាន់តែកថាជើងមកវាអាចពេលរួមភេទវាកថាជើងបាទគ្រាន់តែវារឿងកថាជើងតែប៉ុណ្ណេះមកអាចឈ្មោះទៅជើងវិញ ឡើងទៅលើជើងវិញអូមែនចុះមកឈ្មោះឡើងមានន័យថាឈ្មោះពាក់លើកជើងពាក់អីលើកជើងឡើងលើខាងលើអញ្ចឹងធម្មតាតម្រៃវាលើកជើងនោះវាមិនខ្ពស់ចេះបាទមិនខ្ពស់ចេះអានេះវាខ្សែទៅចេះវិញហើយយូរទៅតាមតម្រៃខ្លះដល់ហើយដល់ហើយហើយជាអាចនឹង3 ទៅ4 នាទីឬក៏ 5 នាទីហ្នឹងអូឡាហើយវាត្រូវតែរើ ស្នេហាលក្ខណៈស្នេហារបស់វាវាចែកចង់គ្នាដែរឬក៏វាបាទចែកចង់គ្នាដែរហើយដៃគូវាប៉ះដែរគ្នាដល់មានដែរដៃគូវាជាធម្មតាអាចឈ្មោះតែតែធំជាងបានអាចគម្រាមមានញីបានអត់គម្រាមទៀតបាទព្រោះមុនវាក៏គម្រាមទៀតបានដូចរោមបាទលក្ខណៈដូចថាមកធ្វើគម្រាមដាច់លក្ខណៈដូចបើមនុស្សជើងវិញថា មានបាក់មានវងដែលមានដូចថាមានលួតខ្លាំងខ្លាំងអូសេកបាទបាទចុំឡាគេយើងមកមើលទៀតបើលក្ខណៈស្នេហារបស់វាវានៅវងហ្នឹងហើយវងផ្សេងទៀតមកចែកចង់វាបាទបានឲ្យតែឈ្មោះហ្នឹងមានសង្ហាគ្រប់គ្រាន់ខ្លាំងខ្លាំងបាទខ្លាំងខ្លាំងមានអំណាចគ្រប់គ្រងសម្រាប់ក្នុងក្រុមហ្នឹង ក្រុមហ្នឹងដែរអាចវាអាចថាគម្រាមឬក៏អាចធ្វើអីបានចុះចំពោះដំរីតើវាអាចរួមភេទជាមួយកូនចៅវាតតគ្នាទេអឺជីទូទៅខ្ញុំអត់ច្បាស់អានឹងអត់ច្បាស់ហ្នឹងដែរក៏ប៉ុន្តែគាត់ថាចាញ់ទៀតយើងអត់សម្រាប់សម្រាប់វាដោយទៅលើកូនវាឬក៏យ៉ាងម៉េចយ៉ាងម៉េចទៀតវាអត់ដឹងទេតែសាញ់ចេះប្រភេទសត្វដំរីរស់នៅជាមួយហ្វូង ឈ្មោលបានតែចាប់ដើមពេញវ័យគឺវាដើរបែកផងហ្នឹងវាដើរបែកផងនៅពេលដែលវាមានដូចថាមានចំហាយឬក៏មានអារម្មណ៍មួយសម្រាប់នារីអើស្រីឬក៏ដំរីញីហ្នឹងសម្រាប់ដំរីឈ្មោលតែដំរីញីវាមិនមែនបែបមួយដែរបានដល់ពីរបែបថាធំធំអីទៅអត់ស្គាល់អត់បានបាទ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  បាទថាគេថាມັນអាចរួមទៅមួយកូនគឺបានបាទអូសេអត់បានអាចជួលហើយអត់បានហើយបងអាចក្នុងការតពោះទៅពេលដែលរួមទៅរួមទៅឡើងដល់ហើយជួលបាទចាក់ចូលវាវាប្រៃលើប្រៃលើជីវិតហ្នឹងបាទបាទអាពេលបានម្ដងទៅ 2 ដងទៅ 3 ដងទៅតាម បាទធម្មតាកាលណាបានម្ដងហើយបើសិនជាវាអាចថាមានកូន
គឺវាអត់ឈប់វាដូចគេបាទតែបើមិនតោះវារត់នេះតោះទៀតហើយបើរយៈពេលដែលវាមានទឹកពួរហ្នឹងវាពោពោះរយៈពេល3ខែ21ទៅ23ខែ21ទៅ23ខែបាទជិត2ឆ្នាំបាទអូហើយក្នុងទឹករបស់វាកូនតែមួយទេកូនតែមួយទេបាទចុះមានតម្រៃខ្លះកូនគោះកូនអីទេមិនងាយទេមិនងាយមានបាទមានហើយនៅពេលដែលវាកាកូនវាកាកូនណាបាទវាកាកូនតាមធម្មជាតិញ៉ោដល់ខ្លួនវាអូបាទហើយកូនតែនិយាយពីតម្រៃហ្នឹងណាវាកាត់កូនហ្នឹងវាមានសត្វខ្លះតើមកជួយតែសត្វតម្រៃវាធម្មជាតិខ្លួនវាអ្នកឯងឬវាមានក្រុមមកវាជួយសម្រាប់តម្រៃនៅក្នុងព្រៃអាហ្នឹងវាកាត់តាមធម្មជាតិតែសម្រាប់តម្រៃនៅក្នុងស្រុកគូមទីទៅទៅមានត្រូវតែដាច់ក្របទៀតសុកក្នុងអីបាទបាទក្របនៅនឹងពតជំនាញហ្នឹងអញ្ចឹងបាទជាធម្មតាអ្នកថែរក្សានឹងឬក៏ម៉ោហ្នឹងត្រូវតែចាប់អូកូនដំរីមិនមកយំមកជូតលាងសម្អាតវាអាចជូតវាស្អាតស្អាតទៀតទៅនឹងល្អងាយស្រួលជាងម្ដាយវាធ្វើតែសម្រាប់កូនវាទេអូដំរីមិនងាយអត់ដែលមានការសម្អាតម្ដាយវាគិតថាដំរីអូដំរីបាក់បាក់អីទេបាក់បាក់អីមុនទឹកទឹកមកទឹកប្រៃហ្នឹងជួយឲ្យគាត់ដំរីដើរកន្លងដែរអីហ្នឹងបាទអាហ្នឹងហ្នឹងក៏មានដែរតែអត់ដឹងថាវាមិនជារឿងប្រាប់ដំរីដែលគេយកពីដើមគឺអត់បាច់អត់ដាក់អត់ចាស់អត់គេស្គាល់យើងបើហាត់មានថាលោកលោកបើសិនតែមិនណាតាមយើងបានយើងផ្ដល់រង្វាន់ហ្នឹងឲ្យវាឲ្យវាបើវាអសនៈយើងត្រូវអន់ថាយកអត់បាច់អត់ដាក់អត់ចាស់យើងយើងត្រូវតែមិនអត់ប្រោរង្វាន់យើងបាទខ្ញុំគាត់បានជួយថាមានតម្រូវការដែរបងនៅលក្ខិនេះចេះច្រើនចេះលេងបាល់ទាត់ចេះគ្រប់ចេះសំពះចេះឥឡូវបងអាចប្រាប់ឲ្យគាត់ធ្វើអីបានខ្លះខ្លះបានបានលេងផ្ទះបានឲ្យសំពះឲ្យទាត់បាល់កោះមុខឲ្យមើលបាទបាទអូខេអើវាចេះច្រើនទៀតចេះទាំងគូរូបចេះទាំងទៀតអូបាទគាត់ប្រាប់ទៅដល់មុខដល់ទៅបងដល់បងអូខេអើអរដែរតាមហើយសិតនេះណាដែរខ្លាហានតិចមើលកំពុងដែរអស់គ្នាចាប់អស់ចាប់សិនអស់អូអាដាក់ខោដាក់ខោលើកត្រមល់ចានក្បាលលើកជើងមកជើងក្រោយសងខាងទៅចេះអង្គុយទេបងអើកាលពីតូចខ្ញុំអង្គុយតែដល់ខ្ញុំខ្ញុំលើកអង្គុយទៅកំពះណោកំពះកំពះកំពះអូនេះគួយនេះសំពះសំពះបាទសំពះលើកជើងមុខលើកត្រមោយបន្ទន់ជើងក្រោយមកខាងបាទនេះសំពះបន្តទៀតសំពះសំពះតែលើកនេះមួយបើដល់ទីសំពះសំពះបាយបាយត្រត់សំពះយើងជាក្លបបោះក្លបប្រឡែងទៅក្នុងព្រៃម្នាក់ឯងទេយើងលេងទៅតែព្រមតែគាត់ថាវាទៅណាឆ្ងាយពីម៉ោដែរអូវាទៅព្រមតែវាដើរស៊ីអាយ៉ាតោះនេះដៃទៅកណ្ដាលមុខងំបាទបាត់អីបងបាត់ការបានការបានក្បានរងវងក្បានឬក៏អាចញ៉ាំតោះលើបាត់រងវងក៏មិនតែគាត់ថាបោះភ្លីអត់យ៉ាងមិនដែរបាទនេះនេះនេះណារងនេះរងណាតាមរងនេះរងឆាឆាឆាខ្ញុំសនងការជុំបងនៅឆ្នាំមុនខាងដំរីយកចាំងកំឡុងបងឲ្យឡើងខ្មៅកងេងសងក្បាលឡើងកំត្រែងបបបនត្រែងសងឡើងក៏ហមឆៃខស្រងអើយសានស្រងអើយដំរីយោជើង
ទៀតនេះរំលំតានេះឥឡូវបាត់ទៀតបាត់សាក់បាត់នេះនេះនេះខ្ញុំជិះឲ្យតែបាត់ដែរណានេះសាជាមកទៅរងทิ้งน้อยก็ทิ้งเทนการเห็นทำใจขนาดไหนมาลากี้ลากี้หอมน่ะร้อนลากี้เดียวน่ะตึ๊ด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 ร้อนลากี้ตึ๊ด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 អាយវិញវិញវាមិនដើមិនស្គីចឹងហើយបានដេកម្ដងទៀតក្នុងមួយយប់វាអាចដេកអឺ2ទៅ3អឺ2ទៅ3ដងតិចដែរបាទតិចតិចហើយវាមកខាងពេញមកហ្នឹងពីក្នុងខ្លួនហ្នឹងហើយខ្ញុំមិនដឹងថាស្បែកធម្មតាស្បែកតម្រៃខ្លាំងណាតែមុនក៏ខ្ញុំគិតចឹងដែរអាចជាមុខខាំវាអត់មុតទេមុខមិនអាចខាំវាបានទេក៏ប៉ុន្តែឥឡូវនេះបងខ្ញុំដឹងថាអោះច្បាស់មែនតើហ្មងមុខខាមចឹងឲ្យវាអត់ហុំចេញតណារីនៅបន្តហូរហូរឈាមតាមគូនឹងហូរទៅទូយើពីរងហើយហ្មងបងជាធម្មតាពុំតណាបើករៀងរាល់ថ្ងៃចាប់ពីម៉ោង7ហូរដល់ម៉ោង5ល្ងាចមានការបង្ហាញនៅកន្លែងនេះអឺសម្រាប់តម្រៃអត់មានការពីមុនយើងមានការបង្ហាញតើបានទេគ្រូហើយអស់ក្នុងក្រុមយើងទាំងអស់គ្នាសុំថតអនុស្សាវរីយ៍មួយទាំងអស់គ្នាចាចាសូមថតឲ្យមួយមកថតហើយចូលចង់ថតដែរអត់ទៀតនេះនេះ